សម្បត្តិច្រើនស្ដុកស្ដំតែគ្មានអ្នកដំណររាជយើងត្រូវស្វែងរកបុត្រមួយអង្គដើម្បីស្នងរាជគិតដូច្នោះហើយប្រមេជាម្ចាស់កំលែងក្មេងយំកំលែងក្មេងយំមើលពួកឯងទាំងអស់គ្នាក្រាបទូលប្រមេជាម្ចាស់ចូលរុករកសំលេងក្មេងយំនេះឲ្យយើងភ្លាមក្រាបទូលប្រមេជាម្ចាស់ក្រាបទូលប្រមេជាម្ចាស់ពិតជាមានសំលេងក្មេងយំនៅទីនោះហើយណាប្រមេជាម្ចាស់អើប្រសើរប្រសើរណាស់បាទដូច្នេះពួកយើងនឹងស្រុតដំណើរទៅទីនោះតែម្ដងស្ដេចជាងប្រមេជាម្ចាស់អើកូនមានម្ដាយកេងទៅកូនកូនកំញុំអីម្ដាយនឹងច្រៀងអំពីកូនណាកេងតើកេងតើកូនមានម្ដាយមើលដូចជាកូនបង្កើតរបស់យើងទេតើឯងកុំមករារាំងយើងមិនបានជាដាច់ខាត់យ៉ាក់ខេនីនាងកំចង់មកផ្ដាច់កូនប្រុសពីទ្រូងប្តីប្រពន្ធយើងប្រញាប់សង
ងកូនមកជើងភ្លៀមយ៉ាខ្នៃហើយមនុស្សសាំងយ៉ាខ្នៃយើងនិយាយតាមកណ្ដុងខ្ញុំសងកូនខ្ញុំភ្លៀមស្ដាប់មិនបានខ្ញុំសងងងសាំងធ្វើក្តៅជាមួយយើងយ៉ាខ្នៃយើមកឆក់ប្លន់កូនគេទាំងថ្ងៃហើយហងឯងនៅនិយាយពាក្យថោអាទៀតយ៉ាខ្នៃហងឯងសម្លឹងមើលនេះហើយគឺពូថៅយើងនឹងកាប់ក្បាលហងឯងហើយបានបាននិយាយមិនចោះសម្រាប់អូនយើងអូនឆោះទៅមកខាងសំអូនហើយទៅសើចសំលើណាដល់វិជ័យហើយហោះចូលមកនោះសាហើយចូលមកយ៉ាខ្នៃយ៉ាខ្នៃសងកូនខ្ញុំព្រះមកមកវិសាអូយកុំនេះជួយបងផងឆោវីអូនចាប់អូយប្រញាប់ភៀសខ្លួនទៅអូនឆ្នាំមកហើយហេតុអ្វីរឿងការកន្លងចេះតែតាមផ្ដំទាយើងមិនចប់មិនឈរអញ្ចឹងហេតុអ្វីហេតុអ្វីមិនអហោសិកម្មឲ្យយើងផងយើងខុសហើយយើងខុសហើយប្រមេជាម្ចាស់កុំថាបារម្ភអីមកព្រៃជាសម្រាប់ចុះក្រាបទូលប្រមេជាម្ចាស់កំហែងរិតបត្រាព្រះមេដាកាលបើរឿងពិតបានលាតត្រដាងហើយតើបុត្រលើកលែងទោសឲ្យព្រះមេដាទេតែមេដាមិនបណ្ដោយឲ្យបុត្រឃ្លាតឆ្ងាយពីទ្រង់ព្រះមេដាឡើយកំហែងរិតតើបុត្រយល់ពីជម្រៅចិត្តមេដាទេព្រះមេដាព្រះមេដាហៅបុត្រមានការអីនឹងព្រះមេដាជីព្រះមេដាថ្ងៃនេះព្រះមេដាមានទឹកប្រភ័ក្រដូចជាមានអាការៈហេវហត់អស់កម្លាំងខ្លាំងម្ល៉េះអើមិនធ្វើទេកំហែងរិតមេដាគ្រាន់តែផ្ទំយល់សុបិនទាំងថ្ងៃតែប៉ុណ្ណោះអូគឺអញ្ចឹងទេតាអូស្លាក់ខ្នៅស្លាក់ខ្នៅនៅកំភួនដៃរបស់បុត្រមួយថ្ងៃកាន់តែលិចច្បាស់ឡើងហើយជីស្លាក់ខ្នៅនៅកំភួនដៃរបស់បុត្រតាមានន័យយ៉ាងម៉េចទៅព្រះមេដាមានអីទេកំហែងរិតនោះក្រនតាជាខ្នៅដៅពីកំណើតមកម្លេះកំហែងរិតអើយប្រមេដាថ្ងៃណាមួយមេឃមីក្រឡាស់ប្រែជាខ្មៅតើបុត្រនៅទទួលស្គាល់ព្រះមេដាជាម្ដាយរបស់បុត្រតទៅទៀតទេហាព្រះមេដាមិនដូចក៏ព្រះមេដាមានប្របន្ទូលយ៉ាងដូច្នេះមេដាគឺជាអ្នកផ្ដល់កំណើតឲ្យបុត្ររស់រានមានជីវិតហេតុអ្វីហេតុអ្វីទៅដែលមិនត្រូវឲ្យបុត្រទទួលស្គាល់ព្រះមេដាទៅវិញប្រមេដាកំហែងប្រមេដាប្រមេដាYeah.
សុងសូនពួនអវិជ្ជាអើប្រសើរប្រសើរណាស់បុត្រាព្រះមេដាព្រះមេដាបានស្ដាប់សម្ដីបុត្រតែប៉ុណ្ណេះមេដាដូចបានចម្រេះជ្រះចេញពីដួងចិត្តហើយព្រះមេដាថ្ងៃនេះមេដាដូចជាមានអាការៈហេវហត់ណាស់មេដាចូលទៅសម្រាកកាយសិនហើយព្រះមេដាសូមព្រះមេដាស្ដេចយាងក្រាបទូលអូយអូយអូខ្ញុំហែងក្រុកទីប្រតិបត្តិធម៌របស់ព្រះម្ចាស់នឹកឡើងទូចិត្តបាត់ព្រះមេតាត្រឡែងបន្ទាដោយអង្គកតេញធោអីនឹកឡើងទូចិត្តបាត់ព្រះមេតាត្រឡែងបន្ទាដោយអង្គកតេញធោអាមួយធានផងน้องน้ออกหมาสลั่งซอคมีนทอสู่กระปิว้านายนี่ยืนปุ้มสบายประติดอ่อนซอแฮดเอาไว้พระมิตราตรอแรงรอบอ้านอากำแห่งฤทธิ์อามนุษย์เตอร์มนุษย์เตอร์เยี่ยนุคลั่งมาแล้วหรือมุ้ยพระมิตรามีนปมน้องจองประกอบปรีสัมปัตอ้อยเตอร์เวียទៀតបាត់អាកំហែងរឹតស្អីគេនោះមិនមែនជាកូនបង្កើតព្រះអង្គឯណាថ្ងៃនេះយើងនឹងតាមរកឯងលាត់ស្បែកមុខឯងអោយច្បាស់ដៃហើយអាកំហែងរឹតអស់ម្ចាស់បងម្ចាស់បងម្ចាស់បងកំហែងក្រងអូកំហែងរឹតម្ចាស់បងតាម្ចាស់បងកំហែងក្រងសុខសប្បាយជាទេអើយើងសុខសប្បាយជាទេបើយើងមិនសុខសប្បាយធ្វើម៉េចយើងយកខ្លួនចូលទៅកលប្រាមេតាបានវើយអូគឺអញ្ចឹងតែតាណែម្ចាស់បងកំហែងក្រងអើយព្រះមេតាតែងតែរំលឹកនឹកដល់ម្ចាស់បងឯងគ្រប់ពេលវេលាណាអុយព្រះមេតាតែងតែនឹកយើងស្ទើរគ្រប់ពេលវេលាផងពិតប្រាកដមិនមែនព្រះអង្គទោះប្រវត្តិឋានៈធ្នប់អាកូនក្រៅច្បាប់តោងជើងសបាយមានពេលស្រាក់ស្រាននោះទេអីណែម្ចាស់បងកំហែងក្រងយ៉ាងម៉េចម្ចាស់បងដូចជាពលពីកប្តេផ្ដាស់ប្រឡាស់ទៀតពិតអត់ក្រែងរឯងយើងជាបរិជ្ជបុត្រាត្រង់ប្រាក់អសុរិយេផងអុយអាកំហែងរិតឯងជាស្អីទៅឯងមើលមុខមាត់ឯងទៅចុះបើឯងពិតជាកូនអង្កើតព្រះអង្គមែននោះឯងត្រូវតែមានរូបរាងជាយក្សពេញអង្គដូចជារូបយើងអញ្ចឹងតែមិនពិតទេគឺមិនពិតឡើយម្ចាស់បងទូលប្រាប់បង្គំគឺជាបរិជ្ជបុត្រារបស់ព្រះវរិជ្ជមេតាម្ចាស់បងកំចង់ពោពាកបំភ្លឺទូលបង្គំមិនសុខចិត្តឡើយអាកំហែងរត់ជើងផងជាយ៉ាក់ងេយ៉ាស្នាក់រោបាលមីយ៉ាម្ដាយជាសត្រីយ៉ាបរិយ៉ាក់សាជើងផងជាយ៉ាក់ងេយ៉ាស្នាក់រោបាលមីយ៉ាម្ដាយជាសត្រីយ៉ាបរិយ៉ាក់សាណាក៏មេនីយ៉ាយ៉ាណៃក្រាវេដល់មេរ៉ាមកចាក់អងទូលប្រាប់បង្គំមិនសុខចិត្តឡើយទូលបង្គំនឹងចូលទៅកលប្រវរិជ្ជមេតាដើម្បីសួរឲ្យដឹងច្បាស់សអខ្មៅហើយហប់សិនអាកំហែងរត់អុយអូប្របិតាធំកំហែងនេះចាំសិនឯងមិនបាច់ទៅរកស្ទួនណាក់ណាទេលើករោឯតកតងនឹងកំហែងរឹតឯនឹងយើងនឹងច្បាស់មិនសូចចន្លោះទេក្រាបទូលប្របិតាធំចោះរឿងរ៉ាវអ្វីក្មួយពុំយល់តលិសោះហេតុអ្វីបានជាម្ចាស់បងកំហែងក្រុងពលពីកដៀមតាមដោយពីកមិនកប់បីមកលើទូលប្របង្គំយ៉ាងដូចណាអុយ
chia việc vịt đó có bầy hơi tụi môi cầm hai ghét anh mà đứng tê chứt mà phê cho nam cả lòng tụi hai lúc anh chia tia rộng quân của nụ xa chia con phụ rộng bỏ đây bỏ phân nạc sai kỳ cò mà nạc trốn vào liền mà hạ sạch trầy nguyên phụ hạ thấy ông anh một chân châm ở riêng bên chú ích một đòn sống ngày nì hả nhóm cư chạy con nạc sai kỳ cò mà nạc ត្រូវព្រះមហាក្សត្រីវាយប្រហារតែមិនពិតទេចុះហេតុអ្វីបានជាប្របិតាធំយកគ្រឿងនេះមកប្រាប់ទូប្រាប់បង្គំធ្វើអ្វីអ្ហារយើងមិនចង់ឃើញអនាគតប្រារិកសម្បត្តិរួមអាស្ទរយេលក្ខណៈក្តាប់ដៃចិត្តដែលមានពុជបងតុកទៀតនឹងមិនច្បាស់លោះពុជបងតុកទៀតមិនចង់ធំចាប់ ខ្លួនទៀបដៃខ្លីកុំស្រវាអោភ្នំបិទប្រកាសឲ្យប្រាប់បិតាខ្លួនទៀបដៃខ្លីកុំស្រមៃអោះសោះកុំពុញទុរយោះនឹងនាំមកក្រុមហន្តរាយដល់ព្រះនគរហើយអ្នកដែលសាក់សមក្រុងរាជទៅអនាគតនោះគឺមានតែបុត្រទេមានតែបុត្រទេប្រាប់បិតាណាស់ម្ចាស់បងកំហែងក្រុងម្ចាស់បងដូចជាមានមហិច្ឆតាលោបលន់ធំហួសប្រមាណហើយអះដល់ឡែកកំហែងឬខ្ញុំវិញគឺសូមរស់ដើម្បីតបស្នងសងគុណព្រះមេត្តា ដែលផ្ដាល់កំណត់ឲ្យខ្ញុំរស់រៀនមានជីវិតតែប៉ុណ្ណោះទេណាម្ចាស់បងអុយតែអីមិនជាប្រារិកបិទមិនមែនជាពុះពងយក្សាទេអេងគួរទ្រុកមួយបដៃឪពុករបស់អេងនោះទ្រុកកំណត់ដើម្បីតបស្នងសងគុណនោះមិនមែនជាការប្រសើរទេអីហ៎តែខ្ញុំគ្មានម្ដាយឪពុកឯណាក្រៅពីប្រវរាជមេដាឡើយប្រាប់បិតាធំ មកចាក់បងកំហែងក្រុងកុំចង់បំបែកបំបាក់ម្ដាយនឹងកូនយើងយើងមិនសុខចិត្តទេយើងមិនសុខចិត្តទេនោះគឺជារឿងពិតនោះគឺជារឿងពិតឯងទៅទូស្គាល់ហើយអាកំហែងនេះព្រះមេត្តាព្រះមេត្តាកំហែងរិតបិត្រាព្រះមេត្តាចុះមានរឿងអ្វីបានជាស្រែកទ្រហោថ្ងោយំយ៉ាងនេះក្រាបទូលព្រះមេត្តាមេត្តាចង់ដឹងច្បាស់ សូមព្រះមេត្តាសួរព្រះបិតាធម្មកមលអូម្ចាស់បងកំហែងត្រីចុះមានការអ្វីបានជាឪពុកនឹងកូនចូលដល់ព្រះរាជដំណាក់របស់យើងគ្មានការអនុញ្ញាតឬចូលមកញុយញងធ្វើបាបព្រះច្បាប់របស់យើងពិតប្រាកដហើយព្រះមេត្តាចាំអូនចាំអូនឥឡូវកាយយឹកកាយណៃយឹកយឹកទូបង្គំមកនេះ នៅគូបំណងពងទូពុតអំអរព្រះអង្គម្ចាស់សត្រីក្នុងអាស្រយេលូលងល្បិចកេកកតបមនុស្សាណាំកាន់វិបត្តិដល់គ្រោះមហាអន្តរាយក៏ប្រេកស៊ីបាគុំអាស្រយេពុំខាន់ក្រាបទូលតើការពុតនោះគឺជាអ្វីទៅបានជាប្របិតាធំមើលមកបាត់ដូចជាចម្លែកខ្លាំងម្ល៉េះព្រះមេត្តាអើយតើព្រះមេត្តាមានអាចកំបាំងអ្វីចំពោះរូបបុតដែរឬទេព្រះមេត្តា អូយអាយ៉ាអេងចាំបាច់ទូលសួរធ្វើអ្វីទៀតបើបិតាយើងបានប្រាប់អញអស់សេចក្តីហើយទេតាបានសេចក្តីថាម្ចាស់បងកំហែងត្រីបានប្រាប់ការពិតដល់កំហែងរឹតអស់ទៅហើយពិតប្រាកដហើយយើម្ចាស់បងកំហែងត្រីហេតុអ្វីម្ចាស់បងធ្វើដូច្នេះបងមកងារយើងជាព្រះមហាក្សត្រី ចន់ឆ្លៀកកិត្តិយសអំណាចទេស្ដាយើងហើយមិនថាតែមួយជាត្រួយជីវិនកំចង់មកកាន់រឿងអំរីមិនថាតែមួយជាត្រួយជីវិនកំចង់មកកាន់រឿងអំរីនេះហៅថាមិនអង្អែងសន្ត្រីកិត្តិនំតាមណៃមិនប្រអល់ណៃទេនេះហៅថាមិនអង្អែងសន្ត្រីកិត្តិនំតាមណៃមិនប្រអល់ណៃទេ
ឲ្យគេគរិះសម្បត្តិទៅវិញបើធ្វើឆ្នោះឲ្យក្រៅទូតនោះក្រៅតម្រាមិនមែនពួយបងយក្សាមិនអាចក្រងរិះសម្បត្តិបានទេក្រៅទូតខ្ញុំជាមនុស្សក្រៅតម្រាមិនមែនជាពួយបងយក្សាតើខ្ញុំជាអ្នកណាទៅខ្ញុំជាអ្នកណាទៅប្រមាទាប្រមាទាតើបងជាអ្នកណាបងជាអ្នកណាទៅកំហែងរិទ្ធបត្រាប្រមាទាយើម្ចាស់បងកំហែងជ្រៃថ្ងៃនេះពីអ្នកអពុកកូនឯងហ៊ានចេញមកប្រឆាំងនឹងព្រះរាជបំរាមរបស់យើងយើងមិនអត់អន់ឲ្យពួកឯងទេអីអូយើងមិនមែនប្រឆាំងទេយើងគ្រាន់តែមកដាក់ទុនត្រង់នេះបារណីឯកតានោះក៏ឈ្មោះថាក្បត់នៅព្រះរាជអាជ្ញាយើងប្រហារពួកប្រស្ដែងឯងហើយអុយអាប់រេកបាទហើយទៅមកyeah
ៅរស់រៀនមានជីវិតដែរឬទេប្រមេតាកុំហែងរឹតបត្រាប្រមេតាមេតាប្រកបមិនច្បាស់លាស់ទេតែពេលមេតាទំយល់សបិនម្ដងម្ដងឃើញម្ដាយរបស់បុត្រស្រែកដង្ហោប្រកបបុត្ររកប្ដីប្រុសតែផលកម្មអប្រេនេះហើយបងញុំញីដងចិត្តមេតាគ្មានពេលស្រស់ស្រានទេកុំហែងរឹតប្រមេតាបបុំនឹកស្មានថាក្រៅពីប្រវរិទ្ធមេតាបុត្រនៅមានឪពុកម្ដាយបង្កើតទៀតទេបុត្រមិនអាចស្ងំរស់ដោយសុខឡើយបុត្រត្រូវតែទៅស្វែងរក